លេខបូកអាចដូរទៅជាលេខគុណលេខគុណអាចដូរទៅជាស្វ័យគុណហើយចុះស្វ័យគុណយើងអាចដូរទៅជាអីវិញតោះឥឡូវយើងមកមើលអ្វីដែលយើងត្រូវដឹងនៅក្នុងពេជ្រគណិតអញ្ចឹងពេជ្រគណិតគឺយើងធ្លាប់បានរៀនតាំងពីក្មេងមកគឺការគណនាឥឡូវយើងមកមើលដូចជាបើសិន2បូកចូលគ្នាចំនួន5ដងយើងប្រកាសជាបូកដឹងចេញចម្លើយមកស្មើ10ហើយប៉ុន្តែវាអាចបំលែងពីផលបូកហ្នឹងទៅជាផលគុណបាន2បូកចូលគ្នា5ដងមានន័យថាមាន5ទួនេះអញ្ចឹងនៅពេលដែលមាន5ទួគឺយើងយក2គុណនឹង5បានដែលស្មើ10ដូចដែលយើងបូកដែរអញ្ចឹងបានន័យថាផលបូកទៅជាផលគុណយើងអាចបំលែងអញ្ចឹងបានហើយចុះផលគុណវិញផលគុណនេះមានប្រមាណទួដែរផលគុណនេះក៏មាន5ទួដូចគ្នាដែរអញ្ចឹងផលគុណទៅជាស្វ័យគុណវិញ2ចំនួន5ដងមានន័យថា2សគុណ5នេះយើងរាប់ចំនួនទួវាឥឡូវយើងចូលមកដល់ស្វ័យគុណវិញនៅពេលដែលយើងយក2សគុណ5មកគុណ1 2សគុណ3យើងគិតមិនខ្វិចវិញអញ្ចឹង2សគុណ5មកបូកគុណនឹង2សគុណ3ទៅជាយកបាន2សគុណ5បូក3យើងយកសគុណបូកចូលគ្នាវិញតែចេញចម្លើយមកគឺ2សគុណ8ហេតុអីមិនយកសគុណវាបូកគ្នាហេតុអីមិនគុណទាំងលើគុណក្នុងក្រុង2គុណ2 4 5 3ដង15តែអញ្ចឹងរបៀបគិតដោយសារតែចេះ2សគុណ5មានន័យថាមាន2ចំនួន5ដង1 2 3 4 5 2សគុណ5 2 5ដងដល់ពេល2សគុណ3នេះវិញគឺមាន2ចំនួន3ដង1 2 33ដងអញ្ចឹងកន្លែងនេះ5ដងកន្លែងនេះ3ដងអញ្ចឹង5បូកនឹង3តួទៀតគឺបាន8ដងអញ្ចឹងករណីសគុណគុណចូលគ្នាគឺយើងយកសគុណបូកគ្នាវិញនេះនៅពេលដែល2សគុណ5គុណ1 2សគុណ3គឺយើងយកខាងតួខាងលើនេះ5មកបូក3វិញដោយសារយើងរាប់ចំនួនតួវាតោះណាឥឡូវយើងមកដល់វគ្គចែកវិញចែកយើងត្រូវគិតមិនចែកគឺទៅជាដកវិញអញ្ចឹងបានន័យថាផលគុណនៃសគុណទៅជាយកសគុណបូកផលចែកនៃសគុណទៅជាយកសគុណដកគ្នាអញ្ចឹងវាបានទៅជា2សគុណ5ដក3អញ្ចឹង5ដក3នៅសល់2អញ្ចឹងវាបាន2ការ៉េឥឡូវហេតុអីបានយើងយកដកគ្នាគឺរបៀបគិតវាអញ្ចឹង2សគុណ5ខាងលើហ្នឹងមានន័យថា2មាន5តួនៅខាងលើ3 4 5ហើយ2សគុណ3នៅខាងក្រោមហ្នឹងមានន័យថា2មាន3តួខាងក្រោមអញ្ចឹងនៅពេលដែលយើងសម្រួលចោលទៅយើងឃើញថានៅសល់2ចំនួន2ដងនៅខាងលើទៀតបានចេញចម្លើយមក2ការ៉េហ្នឹងឯងតើណាហើយចុះឥឡូវបើសិនជាយើងក្តោបវងកញ្ចក់លើកជាសគុណវិញយើងត្រូវគិតមិនពាក្យថាក្តោបវងកញ្ចក់លើកជាសគុណបានន័យថាវាដែរតែចំនួន3ដងនេះសគុណ3អញ្ចឹងមានន័យថា2សគុណ5ហ្នឹងគុណចូលគ្នាចំនួន3ដងហ្នឹងដែរបើយើងគិតតាមរូបមន្តឲ្យលឿនហ្មងយើងយក5គុណ3ហ្មងលឿនជាងអញ្ចឹង2សគុណ5លើកជាសគុណ3 5 3ដង15អញ្ចឹង2សគុណ15ប៉ុន្តែដើម្បីឲ្យចាញ់2សគុណ15ហ្នឹងបានមិនដំបូងគឺគេប្របែកវាចាញ់ជា3តួគឺ2សគុណ5គុណនឹង2សគុណ5គុណនឹង2សគុណ5 3ដងតោះមិនយើងយក5បូកចូលគ្នាទាំង3ហ្នឹងក៏បាន15ទៅហ្នឹង5មក5មក5ចេញចម្លើយមកដូចគ្នាអូខេអញ្ចឹងបងប្អូនត្រូវយកវាពេចគណិតជាងមុនគឺវាគិតទៅគិតមកវាតែដែរទេគាត់វាបំលែងពី1ទៅ1ទៀតបំលែងពីបូកផបូកទៅជាផគុណផគុណទៅជាសគុណសគុណគុណគ្នាទៅជាបូកចូលគ្នាវិញវាវិលទៅវិលមកគឺការកណនាលេខវាពាក់ព័ន្ធគ្នាទៅវិញទៅមកអញ្ចឹងគាត់យើងចាំថាបុកទៅគុណគុណទៅជាស្វ័យគុណទៅអូខេវីដេអូរបស់គ្រូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន